ឌៀនវិបុលបាទបងប្អូនត្រៀមហើយណាលែងសើលឺហើយហ្នឹងម៉េចបាទហត់តោះតោះឥឡូវនេះមុននឹងចាប់ដើមនៃការប្រគួនបាទក៏សំខាន់បារីងើររបស់យើងបង្ហាញជូនជាមួយនឹងខ្សែក្រវ៉ាត់បាទ IPCC គុណខ្មែរប្រភេទទម្ងន់63គីឡូក្រាម500បាទដែលជាការប្រគួតដណ្ដើមបាទចំនួនស្ដេចនេះទាំង4បាទក្នុងកម្មវិធីរបស់យើងក្នុងថ្ងៃនេះបាទអញ្ចឹងខ្សែក្រវ៉ាត់នេះបាទថ្មីប្លែកបាទដោយសារតែទម្ងន់ខុសគ្នាឥឡូវនេះ Ringer របស់យើងលើកបង្ហាញនៅខ្សែក្រវ៉ាត់មកហើយសម្រាប់អ្នកទាំងពីរបាទណែ Ringer របស់យើងក៏ដើរមួយមួយលោកអាញាកដាដើរលឿនលឿនអើកញ្ញាយកទៅវិញទុកឲ្យអ្នកទាំងពីរសម្រាប់អ្នកឈ្នះចាក្រុមត្រៀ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 មប្រងព្រៀប្រគួនវើកសេនាគុនខ្មែរយក8ទឹះគូទី7ដែលជាគូម៉ារ៉ាតុនដណ្ដើមខ្សែក្រវ៉ាត់ IPCC វេបដាច់ព្រាត់ទឹកទី1 Round 1បាទតែ3ទឹកទេកម្ពុជាម៉ុងហ្គោលីវេបដាច់ព្រាត់ដណ្ដើមខ្សែក្រវ៉ាត់ទាត់ជើងក្រោមហើយអត់ដល់ទេណែសំខាន់ហ៊ានវាយអត់អត់ចាំបាច់ស្គាល់ថាអ្នកជាអ្នកណាទេទាត់ជើងក្រោមពីបង្គោលខៀវទាត់មួយវិញរបស់បង្គោលក្រហមណែចាក់ជង្គង់ជង្គង់សងទៅវិញចាក់ជង្គង់ចាប់ទៀនចាក់ជង្គង់អាតែមួយរបស់ច័ន្ទរតនាតែជើងក្រោមទាត់មួយជើងអត់ទាន់ទៅអីចេញទេតែ3ទឹកទេនេះទៅទាត់ជើងក្រោមពីច័ន្ទរតនាវាយអើវាយដើមខ្សែក្រវ៉ាត់មិនមកវាយមិត្តភាពទេដៃទៅមកទាត់ជើងក្រោមទាត់មួយជើងរបស់ច័ន្ទរតនាបាទណែអ៊ុមួយដែរអត់ចូលទេទាត់ជើងក្រោមរបស់បង្គោលខៀវទាត់មួយខាងលើកណ្ដាប់ដៃពីបង្គោលក្រហម
មួយដៃទាត់ជើងចាប់បានតែចាញ់ស្រាលមកវិញចូលហើយបង្គោលខៀវទាត់មួយជើងមួយដៃចាក់ជង្គង់ពីរជង្គង់ចាក់ជង្គង់ពីបង្គោលខៀវអត់ទេលោកអញ្ញាកដាលោកធានវិបុលបបែកចេញតែចូលមួយដៃទៅមកទេអើយអ្នកបកតៃមួយដៃទៀតពីរដៃបីដៃអើយចូលមួយជង្គង់កែងវិញកែងទៀតអាយ៉ាអាយ៉ាប្រែប្រួលឬក៏យ៉ាងណាខ្សែក្រវ៉ាត់មួយជើងរបស់បង្គោលខៀវទាត់អត់ដល់ទេរបស់បង្គោលក្រហមណាចូលយកចេញមួយដៃពីរនេះសងវិញមួយដៃពេញរបស់បង្គោលខៀវនេះប៉ាជង្គង់ចាប់ជាប់ឲ្យជង្គង់បង្គោលខៀវជង្គង់ពីខាងក្រោយមកបង្គោលក្រហមលួយអញ្ញាកដាលញែកចេញសិនទាត់មួយជើងអត់ដល់ទេជើងគង់ជង្គង់សងវិញអាកលៈទេសៈនេះដូចមិនណោយផលទេណែខៀវឬក៏ក្រហមយកខ្សែក្រវ៉ាត់ទាត់មួយជើងចាក់មួយជង្គង់អូយចប់ទឹកមកចាក់ជង្គង់ចូលជង្គង់សងវិញពីបង្គោលខៀវកណ្ដាប់ដៃទៅមកប៉ាត់ដូចគ្នាណែកាប់មួយទៅកាប់មួយវិញជាប់ប្រាស់កាប់មកវិញជាប់ប្រាស់ដូចគ្នាប៉ុន្តែពីលើបាំងនេះក៏បានរង្វាន់ដែរបាទមួយជើងពេញរបស់ចាររតនាមនីវត្តកតុយម៉ែ2ដៃ3ដៃ4ដៃអូយចូលមួយដៃវិញរបស់ចាររតនាសងមួយដៃមកវិញណាចាក់ជង្គង់ចាប់កាច់មកពុវិលអូយអីចេះកាច់ដូចគុណខ្មែរបាទអ្នកឲ្យទឹកចេញក្រៅស្កែនអូបើកសេនាគុនខ្មែរយ៉ង8ទិសគូទី7ដែលជាគូមារ៉ាតុនដាំខ្សែក្រវ៉ាត់ IPCC វេបដាច់ព្រាត់ទឹកទី2 Round 2ទឹកទី2 Round 2ចាន់រតនាគាត់មួយជើងជាប់ប្រាសមួយដៃអត់ត្រូវពីរដៃត្រូវចូលមួយដៃវិញរបស់ចាន់រតនាគាត់មួយជើងពីរជើងគាត់មួយជើងរបស់បង្គោលខៀវដាញ់ហើយអាតែមួយរបស់បង្គោលខៀវចូលពេញគាត់មួយជើងរបស់បង្គោលក្រហមគាត់ចង់វាអត់ត្រូវអូ1 2 3 4 5 6 7 8បាទប្រកួតបន្តទៅទៀតហើយមួយដៃយយក្រោយពីរាប់ហើយមានកម្លាំងវិញឬក៏យ៉ាងណាមួយដៃរបស់បកុលខៀវឈ្នះមកតែមួយរាប់បាត់ហើយតែមិនទាន់ដឹងលទ្ធផលទេចប់ទឹកទី3បាត់ដឹងអាយយចូលហើយគាត់មួយជើងបាទបកុលខៀវចូលទៀតហើយទាត់មួយជើងផុតបាត់ចាន់រត់ត្រាណែចូលសអនិច្ចិតមួយ
ទាត់ជើងក្រោមកាប់កូនរំជួយម៉េចអូយចូលឆ្អឹងគីនីទៀតហើយមួយដៃវិញចាប់ទាញមកហើយបាទបើគោខឿនហាត់យ៉ាងម៉េចទេបើអត់ចេះហត់សោះបាទហើយបើគោក្រហមរត់តែមួមបច្ចេកទេសពេញខ្លួនរបស់បកគោក្រហមកម្ពុជារបស់យើង2មួយដៃឲ្យថែមួយជើងទៀតណែចូលមួយដៃថយសិនដកយកឲ្យឡើងដកយកចំហមួយសិនទាត់ជើងក្រោមទាត់មួយជើងអត់អីទេទេចូលហើយកាច់មកហើយអាអាយ៉ាអាយ៉ាអាយ៉ាបាទតែមួយរបស់បកគៀវចូលមួយដៃអត់ត្រូវទេទាត់មួយជើងក៏អត់ត្រូវដែរទាត់មួយជើងជាប់ប្រាបាទល្បិចដល់ពេលនេះប្រើល្បិចតិចគ្នាហើយបច្ចេកទេសលុយញ៉ាកដាល់ញ៉ែចេញមួយសិនបាទ listen to me ដាចូលមួយពីរចូលក្បាលពោះអូយទាត់មួយជើងចូលចាប់ទៅ TV and off round 2បាទឥឡូវមកទស្សនារូបភាពយឺតណាកន្លែងណាដែលធ្វើឲ្យលួយអញ្ញាកណ្ដាលរាប់មិនបាញ់មិញនេះមួយជើងអឺអូយសុំឈប់បន្តិចសិនឥឡូវនេះមុននឹងចាប់ផ្ដើមនៃការប្រកួតបន្តបាទប្រាក់ឧបត្ថម្ភពីគណៈអធិបតីជូនដល់កីឡាករនៃព្រះរាជាណាចក្រកម្ពុជារបស់យើងបាទច័ន្ទរតនាមួយជុំហើយបាទជុំនេះក៏បានប្រាក់ឧបត្ថម្ភបន្ថែមទៀតដែរបាទសម្រាប់វត្តមានរបស់អាដាមបាហុតហារដ្ឋមន្ត្រីក្រសួងអធិការកិច្ចឧបត្ថម្ភដល់ច័ន្ទរតនាដែលជាការលើកទឹកចិត្តចំនួន2លានរៀលបន្ថែមទៀតបាទរីឯវត្តមានរបស់អាដាមគង់សុភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលឧបត្ថម្ភជូន2លានរៀលជូនដល់ច័ន្ទរតនាដូចគ្នាវត្តមានរបស់អ្នកឧកញ៉ាលៀងមេងសហស្ថាបនិកនិងជាប្រធានក្រុមអគ្គនាយកក្រុមហ៊ុនខ្មែរ Beverages ឧបត្ថម្ភ2លានរៀលបន្ថែមទៀតបាទរីឯវត្តមានរបស់អាដាមវ៉ាសធាជាស្វាមីលោកជំទាវអុកញ៉ាជួបមានអគ្គនាយិកាក្រុមហ៊ុនថនក្រុមលោកបន្ថែម2លានរៀលបន្ថែមទៀតបាទ8លាននៅក្នុងជុំទី2បន្តក៏ដូចជាម្ចាស់ហាងម៉ុងតកុយបាទលោកជំទាវឡាយកំលៀងក៏ឧបត្ថម្ភអាវជូនដល់ច័ន្ទរតនាផងដែរវើកសញ្ញាគុនខ្មែរយន8ទឹះគូទី7ដែលជាគូម៉ារ៉ាតុនដណ្ដើមខ្សែក្រវ៉ាត់ IPCC វេបដាច់ប្រត់ទឹកទី3ជាទឹកដាច់ប្រត់ Final Round 3ចូលហើយគាត់មួយជើងចូលក្តាប់ដៃចូលទៀតជើងគាត់មួយជើងរបស់ច័ន្ទរតនាពីរដៃថែមមួយជើងទៀតមួយដៃខុសច័ន្ទរតនាកិច្ចផុតបាត់ហើយដើរចូលមួយដៃតែអត់ត្រូវតែចូលដៃរបស់រតនាមួយជើងទៀតចូលមួយដៃវិញដើរចូលអូយឆ្ងាញ់នោះមួយដៃចូលបាពួតអីទេទាត់ខលើរបស់រតនាច័ន្ទរតនាចូលមួយដៃពីមកគឺទាត់មួយជើងកិច្ចផុត
អត់ហត់អលីងណែចូលមិនដៃខ្វៃចង់បាពោះកែងរបស់ច័ន្ទរតនាទាត់ទាត់ពីរជើងចាប់ជើងជាប់ជាប់លើយ៉ាងណាត្រូជាប់ហើយមកមកដៃមកដៃមកជើងមកជើងឆ្ងាញ់ដូចភេសជ្ជៈពើកំឡុងវើកជាងមកហើយចូលមិនដៃបាពោះអាយអើយអាយ៉ាអីយ៉ូក្បាលពោះកុំមកអើយចូលពេញល្អណាយ៉ូយ៉ូយអាយ៉ូយជាប់ប្រាបាទលោកយ៉ាងណានេះចេញហើយបាទលេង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 វាយទៀតបាទនេះស្ថានភាពមិនស្រួលទេចូលហើយអាយ៉ាអ្នកវាក់ទុយចូលហើយថែមណែទៅទៀតទេមួយជើងរបស់រតនាកូខៀវនេះមែនមហាស៊ូមហាទ្រមមែនមកទាត់មួយជើងពីកូខៀវទៅហើយអាយុយបបាយពេញដរាអើគេអត់ត្រូវពីរជើងពូពីលើមួយនោះបាទហោមួយទាំងអស់គ្នាអាយុយទាត់មួយជើងអាយុយចប់ទឹកទី3 and our final round បាទអញ្ចឹងជាលទ្ធផលនៃការប្រកួត3ទឹកក៏បានបញ្ចប់ទៅហើយបាទនៅសល់តែការប្រកាសលទ្ធផលបាទគូម៉ារ៉ាតុងរបស់យើងបាទពួកអ្នកទាំងពីរគឺស្វាត់ស្វែងតាំងពីបាទជុំទី1បាទឡើងមកបាទកីឡាករហើយវាយវាយយ៉ាងហ្នឹងបាទវាយវាយយ៉ាងហ្នឹងអីបកុលខៀវបាទបើយើងគិតទៅ6ទឹកអីបកុលខៀវនេះហើយច័ន្ទរតនាវាយ7ទឹកបាទបកុលខៀវមុនឡើងមកវាយដាក់ work អស់ហ្មងកំប៉ុងបានអត់ហត់សោះអញ្ចឹងបាទមានកម្លាំងព្រឹសបាទទេវាយវាយពេកហើយបងភាពយឺតបាទចូលបាទឆ្វេងបាទពីបាត់ទស្សបាទកីឡាករមកពីម៉ង់ហ្គោលីបាទកាច់បាទពីបាត់ទស្សបាទនេះមកពុះមួយកែងជើងនេះបាទពីច័ន្ទរតនាបាទឥឡូវនេះនៅសល់នៃការប្រកាសពិន្ទុតែប៉ុណ្ណោះបាទអឺខៀវក្ហមបងប្អូនក្រហមឬខៀវបាទខាងណាបងប្អូនឥឡូវបើសិនជាក្ហមសុំសំឡេងមួយមកបាទចាំបើសិនជាខៀវប្រហែលគ្នាប្រហែលគ្នាបាទអរគុណឥឡូវនេះខ្ញុំបាទក៏សូមប្រកាសលទ្ធផលជូនដល់កីឡាករទាំងពីររូបបាទដោយសារតែស្វាត់ស្វាញហើយបាទម្នាក់3ទឹកម្នាក់
6ទឹក6ទឹក7ទឹកចន្ទរតនា7ទឹកចន្ទរតនា7ទឹកបាទ7ទឹកអរគុណចក្រមទាំង5រូបផ្ដល់បន្ទុកឈ្នះចាញ់ដោយឯកជនដាច់ម៉ាត់បាទអ្នកដែលទទួលបាននៃជ័យជំនះសូមអបអរសាទរកីឡាករបង្គោលក្រហមចេនរតនាបាទយ៉ាងចានរតនាដែលជាអ្នកទទួលបាននៃជ័យជំនះបាទលើកីឡាករបាទទឹសបាទជាកីឡាករជនជាតិម៉ុងហ្គូលីបាទអូយមកវាយអត់ឈឺបាទកីឡាករម៉ុងហ្គូលីឯបានរាប់ទឹក1បាទបាទទឹក2អត់ទឹក2បាទចូលរាប់មកសាបាទរតនាបាទគឺទៅទទួលប្រាក់ឧបត្ថម្ភពីគណៈអធិបតីបាទ